រំរៀងខ្លួនហើយយើងចាប់ដើមចូលកម្មវិធីកាត់សាច់បងយើងនៅដល់ទៅ first I would like to invite Ms. Sherry Bondi and Mr. Crystal Mr. Anthony Labby to cut the rock on first ខ្ញុំបានតាមការជួយលោកឡើងនេះហើយបានបាញ់ជីវិតជីវិត
ជាបន្តមកទៀតដែរយើងសូមគោរពអញ្ជើញសមាជិកគណៈកម្មការវត្តលោកស៊ឹមសរ៉នលោកសោថាក៏ដូចជាលោកឈើសៀតលៀងឡើងមកចូលរួមកាត់ខ្សែបូជាមួយយើងដូចនឹងគ្នាផងដែរសូមគោរពអញ្ជើញសំអរនៃការណាកម្មការនោះទៀតដូចជាពោមៀងហ្នឹងហើយសូមជួយមកខាងក្រៅបាទនៅបងចន្ទផលហ្នឹងហើយ